សូមស្វាគមន៍លោកអ្នកនាងកញ្ញាមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយសឿងភិរៈក្រសួងមកផ្ទៃថាលក្ខន្តិកៈគណៈបកសង្គ្រោះជាតិមិនខុសទេប៉ុន្តែក្រសួងពិបាកសម្រេចផ្ដល់សុពលភាពសមាគមសម្ព័ន្ធខ្មែរវៀតណាមអំពាវនាវឲ្យមានវិធានការផ្លូវច្បាប់លើ Facebook ប្រមាថស្ដេចខ្មែរលោកសាមលេងស៊ីអាអាងថាព្រះមហាក្សត្រមិនព្រមលាយព្រះហឫទ័យលើច្បាប់ស្ដីពីគណៈបកនយោបាយ กองทัพซีรีส์กำจัดยุนฮอกอิสราเอลอเมริกาปฏิเสธมันบานวีประหาวิชีอิสลามในเขื่อนเชื่อมซีรีส์รอดมันไตรกาบอร์เตอเมริกาสกรรมมาเพียบโยธีอเมริกประช่างเกรงขังเชื่อมจีจุมฤกษ์มวยเอเรฟี ក្រោយភាពចម្រុងចម្រាស់ស្ដីពីសុពលភាពរបស់គណៈបកសង្គ្រោះជាតិក្រសួងមកផ្ទៃនៅថ្ងៃទី15មិនិនេះបានពិនិត្យឃើញថាលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលបានធ្វើសមាជជ្រើសរើសក្បាលម៉ាស៊ីនថ្មីមិនមានអ្វីខុសនោះទេប៉ុន្តែក្រសួងមកផ្ទៃបានអះអាងថាខ្លួនពិបាកក្នុងការផ្ដល់សុពលភាពព្រោះថាសមាជិកគណៈបកសង្គ្រោះជាតិបែកបាក់សូមស្ដាប់សេចក្ដីរាយការណ៍របស់ស៊ុនមេសា លក្ខន្តិកៈគណៈបក្សសង្គ្រោះជាតិបានធ្វើសមាជនោះគឺមិនខុសនោះទេនេះបើតាមការបញ្ជាក់ពីក្រសួងមហាផ្ទៃប៉ុន្តែក្រសួងបានសង្កត់ធ្ងន់ថាខ្លួនកំពុងតែស្ថិតនៅក្នុងជំហរដ៏លំបាកបំផុតមួយចំពោះការផ្តល់សុពលភាពជូនគណៈបក្សសង្គ្រោះជាតិអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របញ្ជាក់វាលំបាកទាំងពីរគឺក្នុងជំហរមួយដ៏លំបាកតែទទួលស្គាល់ក៏លំបាក มันประตูคอก็ลำบากเลยยังไงนั่นยังการลำบากก็ยังเป็นสีความจริงถ้าบนก็มันความจริงแต่ถ้าเราลองก่อนที่ไหนนี่มันเป็นตัวหนังอยู่ก่อนที่เนาะยืนตัวคอได้ก็โดยทั่วก็ได้บักหนังอยู่ก่อนมีการจึงมาหางหรือยืนมันตัวคอได้ยืนการจึงมาหางแนะนำเปรียบนี้บางบรรทัดบรรยุทธ์เทียท้าเพียบหลุมบ้าระบอกล้วนจมพัวการประดอนสุพุลเพียบคือดาวซาตาจวดขณะดักน้อมคณะปะสังครูจิตได้การเจนปีคณะปะซอมแรงสีนั่งคณะปะสิทธิมนุษย์มีการมันเป็นจัดจมพัวการเชื่อเรื่องลูกกรรมสุขหาเ
ដែលបីអាសនៈប៉ុណ្ណោះមុនការបង្រួបបង្រួមចូលគ្នាលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានបដិសេធថាគ្មានអ្នកដែលមិនសប្បាយចិត្តឬក៏មិនពេញចិត្តនៅក្នុងគណៈកម្មាធិការនយោបាយនោះទេចំពោះការតែងតាំងក្បាលម៉ាស៊ីនដែលដឹកនាំដោយលោកកឹមសុខានុអនុប្រធានគណៈបរិមនេះបានបន្តចោទសួរសំណួរថា តើក្រសួងហាផ្ទៃបានទទួលការប្តឹងតវ៉ាពីសមាជិកគណៈអចិន្ត្រៃយ៍គណៈបកឬក៏គណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិដែរឬទេប្រសិនបើមានមែននោះតើក្រសួងហាផ្ទៃពិបាកចំពោះការសម្រេចចិត្តប៉ុន្តែបើគ្មានទេហើយការជ្រើសរើសស្របទៅតាមលក្ខន្តិកៈគណៈបកក្រសួងហាផ្ទៃត្រូវផ្តល់សុពលភាពឲ្យគណៈបកសង្គ្រោះជាតិ ការបញ្ជាក់ពីសុពលភាពរបស់គណៈបកសង្គ្រោះជាតិនេះគឺបន្ទាប់ពីគណៈបកប្រឆាំងធំជាងគេមួយនេះទើបតែបានធ្វើសមាជវិសាមញ្ញជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំគណៈបកកាលពីថ្ងៃទី2មីនាកន្លងទៅបន្ថែមពីនេះរដ្ឋមន្ត្រីក្រសួងហាផ្ទៃធ្លាប់បានដាក់ការសង្ស័យចំពោះបេក្ខភាពក្បាលម៉ាស៊ីនដែលមានលោកកឹមសុខាជាប្រធានគណៈបកដែលអាចមិនស្របទៅតាមលក្ខន្តិកៈរបស់គណៈបកខ្លួនឯងសូមរំលឹកថាក្រោយសមាជគណៈបកសង្គ្រ
ពីប្រធានគណៈបកប្រជាជនកម្ពុជានៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានបែកធ្លាយអតីតបេក្ខជនតំណាងរាជគណៈបកសំរងស៊ីលោកស៊ុងសុផាន់បានចេញមុខទាមទារឲ្យលោកកឹមសុខាចោះចេញពីតំណែងផងដែរយ៉ាងណាក៏ដោយក្រសួងហត្ថលេខនៅមិនទាន់បញ្ជាក់ពីការបដិសេធដែលនឹងផ្ដល់សុពលភាពទៅដល់គណៈបកសង្គ្រោះជាតិបានពេលណានោះទេព្រោះថាក្រសួងកំពុងតែធ្វើការជាមួយគណៈបកសង្គ្រោះជាតិជាបន្តទៀត តាមគម្រោងសាលាដំបងរាជធានីភ្នំពេញនិងប្រកាសសាលក្រមក្នុងសំណុំរឿងលោកសំរងស៊ីនៅថ្ងៃទី31មីនានេះបានបើកសវនាការកាត់ទោសលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលបានចោទនិរដ្ឋាភិបាលនៅពីក្រោយឃាតកម្មលើលោកកែមលីអ្នកវិភាគនយោបាយនិងសង្គមហើយលោកសំរងស៊ីជំរាបពីហេតុដែលត្រូវបានរដ្ឋាភិបាលផ្ដឹងបន្ទាប់ពីលោកស្រីថាឡានីសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីបន្ទាប់ពីលោកសំរងស៊ីនិងលោកស្រីលក្ខៈសំទោ
ពីគណៈបកប្រឆាំងនិងអង្គការសង្គមស៊ីវិលថាជាអ្នកទោសនយោបាយឬអ្នកទោសម្នាក់សិកានោះបានអំពាវនាវដល់រដ្ឋាភិបាលឲ្យធ្វើការដោះលែងពួកគាត់ចេញពីពន្ធនាគារនៅពេលខាងមុខនេះគណៈដែលពួកគាត់បានជាប់ពន្ធនាគារអស់ពេលរយៈមកហើយការអំពាវនាវនេះបានធ្វើឡើងខណៈដែលមានការចុះទៅសួរសុខទុក្ខសកម្មជនរបស់ខ្លួននៅពន្ធនាគារព្រៃសណនៅថ្ងៃសុក្រនេះពីសំណាក់តំណាងរាជគណៈបកសង្គ្រោះជាតិនិងថ្នាក់ដឹកនាំដោយលោកសុនឆៃទាំ
ហើយតាមសម្ដៅលើសម្ដេចវិបលបញ្ញាសុខានៅជាដើមនឹងគឺថាយើងនឹងយកទៅជំរាបជូនដល់ដំសំសុខាឲ្យជ្រាបដែរដើម្បីឈឺម៉េចគឺថាឲ្យសុខភាពការងារបស់ប្រទេសជាតិនឹងទៅធំជាងការងារផ្ទាល់ខ្លួនការងារគណៈបកឬមកជាតែលោកសុនឆៃក៏បានលើកឡើងថាគណៈបកប្រឆាំងអាចនឹងផ្លាស់ប្ដូរ ជាមួយគ្នានេះលោកសុនឆៃក៏បានលើកឡើងថាគណៈបកប្រឆាំងអាចនឹងផ្លាស់ប្ដូរសារនយោបាយសម្រាប់ឃោសនានៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខដកមេឃុំបំរើបដមេឃុំបំរើរាសបើសិនជាមានការសម្រេចពីស្ថាប័នតុលាការឲ្យផ្លាស់ប្ដូរសារនយោបាយនេះលោកសុនឆៃបានអះអាងថាពាក្យស្លោកមិនមែនជាពាក្យផ្លូវការឬពិបាកដោះស្រាយនោះទេបើមានស្ថាប័នតុលាការបញ្ជាក់ថាជាពាក្យមិនត្រឹមត្រូវឬប៉ះពាល់នោះគឺគណៈបកសង្គ្រោះជ
ក្រុមប្រឹក្សាជាតិនិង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 
ដែលបានបង្ហាញថាគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនក៏គម្រាមប្តឹងគណៈបកសង្គ្រោះជាតិទៅតុលាការដែរប្រសិនបើគណៈបកប្រឆាំងមិនបដូរខ្លឹមសារនៃពាក្យស្លោកនេះទេ សមាគមសហព័ន្ធខ្មែរវៀតណាមនៅព្រះរាជាណាចក្រកម្ពុជានៅថ្ងៃប្រហ័សម្សិលមិញបានចេញសេចក្តីថ្លែងការណ៍មួយច្រានចោលការប្រើប្រាស់ឈ្មោះសមាគមវៀតណាមនៅកម្ពុជាវាប្រហាប្រមាថទៅលើព្រះមហាក្សត្រកម្ពុជានិងថ្នាក់ដឹកនាំរាជរដ្ឋាភិបាលគណៈកម្មាធិការកណ្ដាលសមាគមក៏បានអំពាវនាវឲ្យមានវិធានការផ្លូវច្បាប់ចំពោះជនខ្លាចមិនឡំ Facebook សមាគមរបស់ខ្លួនដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសមាគមនិងជាការញុះញង់មួយមិនអាចទទួលយកបានស្រីសុភៈរីកាមន្ទោពីមានប្រព័ន្ធផ្សព្វផ្សាយសង្គម Facebook ឬគេហទំព័រណាមួយឡើយសមាគមបានស្នើទៅក្រសួងហាផ្ទៃសូមធ្វើវិសោធនកម្មលក្ខន្តិកៈបដូរឈ្មោះពីសមាគមវៀតណាមនៅព្រះរាជាណាចក្រកម្ពុជាទៅជាសមាគមសហព័ន្ធខ្មែរវៀតណាមនៅព្រះរាជាណាចក្រកម្ពុជាតាំងពីខែមីនាឆ្នាំ2011 នឹងចុងក្រោយសមាគមជានិច្ចការតែងគោរពព្រះមហាក្សត្រក៏ដូចជាគោរពអនុវត្តតាមច្បាប់កម្ពុជា
ខ្មែរលោកបន្ថែមថាអ្នកជំនាញនៃនយោបាយកថាប្រឆាំងបទល្មើសបច្ចេកវិទ្យាបានធ្វើកិច្ចការនេះរួចរាល់ហើយដោយត្រូវការពេលវេលាច្រើនបន្តិចទើបវេករកមុខម្ចាស់ ក្រសួងមកផ្ទៃនិងបង្កើតលេខកូដសម្គាល់ខ្លួនប្រជាពលរដ្ឋកម្ពុជាជាលើកដំបូងចាប់ពីឆ្នាំ2019ខាងមុខដែលគ្រោងនឹងចំណាយថវិកាប្រមាណ 75លានដុល្លារអាមេរិកការបង្កើតលេខកូដនេះបើតាមក្រសួងមកផ្ទៃគឺដើម្បីងាយស្រួលបង្កើតគោលនយោបាយគាំពារផ្នែកសង្គមនិងគោលនយោបាយអភិវឌ្ឍជាតិអ្នកវិភាគបញ្ហាសង្គមមិនជំទាន់នោះទេគ្រាន់តែសូមឲ្យរដ្ឋាភិបាលពន្យល់ឲ្យបានច្បាស់បន្តិចអំពីអត្ថប្រយោជន៍នៃការបង្កើ
ជាបន្តទៀតនៅថ្ងៃសប្តាហ៍នេះកងទ័ពស៊ីរីបានប្រកាសថាបានកំទេចយន្តហោះអ៊ីស្រាអែលមួយគ្រឿងជាការសងសឹកទៅនឹងអ៊ីស្រាអែលដែលបានប្រើយន្តហោះវាយប្រហារច្រើនកន្លែងនៅស៊ីរីម្សិលមិញដែរកងទ័ពអាមេរិកទទួលស្គាល់ថាបានវាយប្រហារក្រុមអាល់កៃដានៅភូមិខាងជើងស៊ីរីតែប្រាប់ថាមិនបានវាយហ៊ីអ៊ីស្លាមដែលធ្វើឲ្យមនុស្សស្លាប់40នាក់នោះទេយើងស្ដាប់ព្រមសឹមសូលីញ៉ា យោងតាមការប្រកាសរបស់កងទ័ពស៊ីរីនៅថ្ងៃសុក្រនេះកងទ័ពស៊ីរីបានបាញ់កំទេចយន្តហោះអ៊ីស្រាអែលមួយគ្រឿងហើយយន្តហោះអ៊ីស្រាអែលមួយគ្រឿងទៀតក៏រងគ្រោះរបស់ស៊ីរីដែរធ្វើឲ្យយន្តហោះច្រើនគ្រឿងផ្សេងទៀតបានហោះគេចក្បត់អ៊ីស្រាអែលប្រាប់ថាកងទ័ពអាកាសរបស់ខ្លួនបានវាយប្រហារចំស៊ីបជាច្រើនកន្លែងក្នុងទឹកដីស៊ីរីកន្លងមកអ៊ីស្រាអែលមិនដែលប្រកាសទទួលខុសត្រូវការវាយប្រហារនៅស៊ីរីច
ដែលបានជួយជិតធរមីនការពិខែធ្នូទេមិនស្រមែងនេះអាមេរិកបានបដិសេធថាមិនបានវាប្រហារវិហារនៅភៀកខាងជើងស៊ីរីទេយោងតាមអង្គការសិទ្ធិមនុស្សស៊ីរីមានយន្តហោះមិនស្គាល់អត្តសញ្ញាណជាច្រើនគ្រឿងបានបើកការវិប្រហារទៅលើវិហារអ៊ីស្លាមមួយកន្លែងនៅភៀកខាងលិចខេត្តអាឡេបក្នុងពេលដែលមនុស្សកំពុងនាំគ្នាសុទ្ធធរការវិប្រហារបានសម្លាប់មនុស្សយ៉ាងហោចណាស់ 加维尼约罗伯特尼基比普鲁沃尔班的克隆斯塔班海兰沃托维尼基甘夫尔米恩加隆罗布约克雷达布里亚加马丁真能加邦布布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 布
ស្រីអង្កេឡាម៉ាកែលនឹងជួបពិភាក្សានៅថ្ងៃនេះជាមួយប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅសេតវិមានក្នុងទីក្រុងវ៉ាស៊ីនតោនជំនួបនេះធ្វើឡើងនៅបរិបទដែលមានដឹកនាំទាំងពីរមិនចុះសម្រុងគ្នាជាច្រើនចំណុចដូចជាការធ្វើពាណិជ្ជកម្មបរិស្ថានហើយនិងបញ្ហាជួនភៀសខ្លួនលោកដូណាល់ត្រាំធ្លាប់បានចេញមុខរិះគន់ចំចំលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ថាបានធ្វើកំហុសដ៏ធ្ងន់ធ្ងរដោយបានបាក់ទ
ដែលបានធ្វើការជាមួយនឹងក្រុមប្រឹក្សាអន្តរជាតិដើម្បីស្វែងរកដំណោះស្រាយនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចនេះដោយមានបទអន្តរាគមន៍ពីជាមួយផា យើងបានចាប់ព័ត៌មានអន្តរជាតិដោយនាយកពីកូរ៉េខាងត្បូងនៅក្នុងទស្សនកិច្ចនៅកូរ៉េខាងត្បូងថ្ងៃសប្តាហ៍នេះប្រមុខការទូតអាមេរិកលោករិចឆាឡសនបានលើកឡើងថាសកម្មភាពយោធារបស់អាមេរិកប្រឆាំងកូរ៉េខាងជើងជាជម្រើសមួយនៅលើតុចរចាយោងតាមលោកឆាឡសននយោបាយអត់ធ្មត់របស់អាមេរិកត្រូវបានបញ្ចប់ហើយយើងស្ដាប់រំសឿនសូលីណា នយោបាយអធិមុតរបស់អាមេរិកប្រឈមសកម្មភាពនុយក្លេអ៊ែរនិងការគំរាមពីកូរ៉េខាងជើងត្រូវបញ្ចប់ហើយនេះបើតាមការប្រកាសរបស់រដ្ឋមន្ត្រីការបរទេសលោករិចធីឡសាន់ថ្ងៃសុក្រនេះរដ្ឋមន្ត្រីការបរទេសអាមេរិកបានធ្វើដំណើរទៅតំបន់ដែលលែងមានសកម្មភាពយោធានៅតាមព្រំដែនរវាងកូរ៉េខាងត្បូងនិងកូរ៉េខាងជើងប្រឈមនឹងការគំរាមនុយក្លេអ៊ែរពីក្រុមព្យុងយ៉ាងការប្រកាសបិទបញ្ចប់នយោបាយអធិមុតដែលជានយោបាយយុទ្ធសាស្ត
ในกรงตัวคิวมาเซลเมนรถมนตรีกาบอร์เตอเมริกบานกอดสมกอลปีปราชัยในการเปลืองไพรในโยบายการตุนมาเพย์ชั่มขนงดำนอสไลปัญหาในเคลียร์กริคังจึงโลกที่ละสั้นบานสัญญาธานังมีนวิธีสัตว์ไม่เตี้ยดำใบดอสไลปัญหาแต่มันบานบัญเจ้าท่าเชียวิธีสหวัยตีไงสายสายนี้รถมนตรีกาบอร์เตอเมริกนังบัดบรรจบตุสนาเกตในประเทศจันโลกที่ละสั้นจองสมอาจารย์ดะสมปิดบันทายทะเลกริคังจึงกรงชงย่างบานซาลาบองในเคลียร์จารันเลือกมาให้ตั้งปีชั่มปีปอนประมวยมกโดยมันควอลปีตอนนักการระบอองการ
ក្នុងនោះមានមីស៊ីល៣ដើមបានបាញ់មីស៊ីលបាលីស្ទិកជាច្រើនដើមក្នុងនោះមានមីស៊ីល៣ដើមបានធ្លាក់ទៅសមុទ្រនៅមិនឆ្ងាយពីដែនដីជប៉ុនទេថ្ងៃសុក្រនេះអាជ្ញាធរជប៉ុននៅក្រុងឈ្នេអូហ្គាបានរៀបចំសកម្មភាពហាត់សមប្រជុំនិងការវាយប្រហារបស់កូរ៉េខាងជើងមនុស្សជាង 100 RFI Phnumping 92 MHz Siem Reap 92 MHz Bat Dambong Krong Prasianu Nang Kampong Cham 94.5 MHz លោកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលសូមមេសាបានធ្វើបទសម្ភាសន៍លោកចចអេតហ្គាអាយកៈរដ្ឋទូតសាភិបអឺរ៉ុបប្រចាំនៅកម្ពុជាក្រោយមកគឺជានីតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយឈៀងបុផាស្ដីអំពីជំនួបរវាងលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់និងលោកប្រធានាធិបតីដូណាល់ត្រាំបន្តមកទៀតគឺលោកនាយនេះបានស្ដាប់នីតិ តាមគុំខ្មែរនៅប្រទេសបារាំងរៀបចំជូនដោយឈៀងបុផាកាអបឋមដោយអសតគីណាគីណាមួយសម្រាប់ការឈឺចុកចាប់មួយគីណាកូឌីអ៊ីនសម្រាប់ព្យាបាលការឈឺចុកចាប់ខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុម
ដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហគមន៍សេរីរៀងខ្មែរលោកបណ្ឌិតផ្លៃឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតតងទូរស័ព្ទលេខ ប្រមុខរដ្ឋាភិបាលអាឡឺម៉ង់លោកស្រីអង់ហ្គេឡាម៉ាកែលនិងជួបពិភាក្សានៅថ្ងៃនេះជាមួយប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅសេតាវីមានក្នុងទីក្រុងវ៉ាស៊ីនតោនជំនួបនេះធ្វើឡើងនៅបរិបទដែលមានដឹកនាំទាំងពីរមិនចុះសម្រុងគ្នាជាចរចាចំណុចដូចជាការធ្វើពាណិជ្ជកម្មបរិស្ថានហើយនិងបញ្ហាជនភៀសខ្លួនលោកដូណាល់ត្រាំធ្លាប់បានចេញមុខរិះគន់ចំចំលោកស្រីនាយករដ្ឋមន្ត្រីអាឡឺម៉ង់ថាបានធ្វើ
ឬយ៉ាងណាយើងស្ដាប់បទអន្តរាគមន៍របស់ឈៀងបុប្ផាជំរាបសួរបុប្ផា
ចាស់ជំរាបសួរភិរៈលោកនាយករដ្ឋមន្ត្រីអាល្លឺម៉ង់អង្គឡាម៉ាកែលបានធ្វើដំណើរទៅជួបលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនៅថ្ងៃសុក្រនេះនៅសេតាវីមានបុផានៅមុនកើតមានចំនួននៅថ្ងៃនេះប្រមុខដឹកនាំប្រទេសទាំងពីរធ្លាប់បានបោះពាក្យសម្ដីរិះគន់គ្នាទៅវិញទៅមកដែលនេះគេកម្រនឹងឃើញនៅក្នុងទំនាក់ទំនងអាមេរិកនិងអាល្លឺម៉ង់ដំបូងខ្ញុំចង់ឲ្យបុផារំលឹកឡើងវិញបន្តិចតើនាយករដ្ឋមន្ត្រីអា
ពីបញ្ហាអន្តរប្រវេសន៍អង្គការអូតង់អឺរ៉ុបហើយនិងផ្នែកបរិស្ថានអន្តរប្រវេសន៍អភិរក្សគឺជាប្រធានបទសំខាន់ដែលធ្វើឲ្យថ្នាក់ដឹកនាំអាមេរិកនិងអាល្លឺម៉ង់នឹងគ្មានទស្សនវិស័យរួមគ្នា នៅក្នុងបទសម្ភាសន៍ទៅកាន់កាសែតអាល្លឺម៉ង់នៅក្រៅពេលលោកឈ្នះឆ្នោតប្រធាននៃថ្មីនេះថាលោកដូណាល់ត្រាំនឹងបានរិះគន់ខ្លាំងៗលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ថាបានធ្វើកំហុសមួយដ៏ធ្ងន់ធ្ងរដោយបានបើកទ្វារទទួលយកជនភៀសខ្លួនស៊ីរីលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់វិញភារៈដែលខំទប់ខ្លួនមិនឆ្លើយឆ្លងទៅនឹងការរិះគន់របស់លោកដូណាល់ត្រាំនៅទីបំផុតបានចេញមករិះគន់ក្រិតអន្តរប្
ដែលបានចុះហត្ថលេខាហើយដែលបានចែងថាដើម្បីមនុស្សធម៌គេត្រូវតែទទួលជនភៀសខ្លួនដែលបានរត់គេចចេញពីសង្គ្រាមមកភេរៈហេតុអ្វីបានជាលោកដូណាល់ត្រាំមិនចូលចិត្តលោកស្រីរដ្ឋមន្ត្រីអាល្លឺម៉ង់ហើយបញ្ចាក់ទៅវិញហេតុអ្វីបានជាលោកស្រីអង្កេឡាម៉ាកែលមិនចូលចិត្តលោកដូណាល់ត្រាំបុប្ផា ភារៈប្រមុខរដ្ឋាភិបាលទាំងពីរដែលជួបគ្នានៅថ្ងៃនេះគឺថាខុសគ្នាស្រឡះទាំងចរិតធួនយោបាយហើយនិងទស្សនវិស័យលោកដូណាត្រាំគឺជាប្រធាននៃថ្នាក់ដឹកនាំដែលមាត់ឆៅញុះញង់ប្រតិកម្មទៅតាមកំហឹងទៅតាមអារម្មណ៍ដោយប្រើសារទ្វីតទ័រចំណែកឯលោកស្រីយុរមន្ត្រីអាល្លឺម៉ង់អង្កេឡាមែកែលវិញគឺមានចរិតជាអ្នកធួនយោបាយចាស់ទុំច្បាស់លាស់ហើយនឹងតែងតែប្រើពេលវេលាគិតវែងឆ្ងាយមុននឹងសម្រេចចិត្តឬក៏ហា
ការដំណើរជានាយករដ្ឋមន្ត្រីអាល្លឺម៉ង់បានបីអាណាចក្រនេះហើយពេលនេះក៏កំពុងតែឈរឈ្មោះសម្រាប់អាណត្តិទី 4ទៀត អាចមកពីការចំណាយភារៈដែលធ្វើឲ្យលោកដូណាល់ត្រាំគឺថាមិនចូលចិត្តលោកស្រីយូរ៉ូម៉ាន់ទេអាល្លឺម៉ង់តាំងតែពីមិនទាន់ឈរឈ្មោះម្ល៉េះលោកដូណាល់ត្រាំបាននិយាយបែបចំអកថាទស្សនៈរបស់អង់គ្លេសមួយឈ្មោះថា Times មិនបានជ្រើសរើសយកលោកធ្វើជាមនុស្សសំខាន់ប្រចាំឆ្នាំទេនោះបើទោះបីជាលោកជោគជ័យខ្លាំងនៅក្នុងចំនួនក៏ដោយក៏ប៉ុន្តែផ្ទុយទៅវិញគឺថាទស្សនៈនេះបានជ្រើសរើសមនុស្សម្នាក់ដែលបានបំផ្លាញអាល្ល
ลูกโดนัลด์ทรัมป์คือทานุบานที่กลุ่มลูกเซอร์อังกลาเมกเกลท่ากับปงแต่ปลาอำนาจเตียนเนี่ยสะพิบรบดำใบพ่อไปยกตัวครูนหรือว่าอัลมอง មួយវិញទៀតលោកដូណាល់ត្រាំគឺថាបានបរិហារអាល្លឺម៉ង់ថាចេះណាគឺបានឆ្លៀតគេងយកប្រយោជន៍ច្រើនពីការដកដូរប្រជាកម្មជាមួយនឹងអាមេរិកត្រឹមថាការនាំចូលទំនិញរបស់អាល្លឺម៉ង់នាំចូលទៅអាមេរិកគឺមានតម្លៃដល់ទៅជាង100ពាន់លានដុល្លារអាមេរិកនៅក្នុងពេលដែលទំនិញអាមេរិកនាំចូលទៅអាល្លឺម៉ង់វិញមានតែជាង50ពាន់លានដុល្លារតែប៉ុណ្ណោះគឺតិចជាងពាក់កណ្ដាលលោកដូណាល់ត្រាំដែលបានសន្យាធ្វើអ្វីៗដើម្បីប្រយោជន៍ប្រជា
ដែលធ្វើឲ្យលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់មិនចូលចិត្តលោកដូណាល់ត្រាំបាទនិយាយបែកទាំងប៉ុន្មានរបស់លោកដូណាល់ត្រាំសុទ្ធតែគាត់ប្រឆាំងមិនពេញចិត្តនោះបុប្ផា នៅក្នុងជំនួបនៅថ្ងៃនេះភារៈថ្នាក់ដឹកនាំអាមេរិកហើយនឹងអាល្លឺម៉ង់គឺថាត្រូវតែផ្ចោលមួយកន្លែងសិននៅគំនិតខ្វែងគំនិតគ្នាកន្លងមកហើយនឹងលើកយកនិយាយតែពីចំណុចអ្វីដែលពួកគេរំពឹងថានឹងអាចជំរុញឲ្យទំនាក់ទំនងរវាងអាមេរិកហើយនឹងអាល្លឺម៉ង់នឹងល្អទៅមុខបញ្ហាអន្តរប្រទេសហើយនឹងបរិស្ថានបើទោះបីជារឿងសំខាន់ដែលលោកស្រីមេកែលតែងតែចេញមុខការពារកន្លងមកគឺថាត្រូវបានលោកស្រីនឹងទុកដាក់មិនលើសិនគា
ប្រជាជាតិអាមេរិកនៅក្នុងការធ្វើប្រតិកម្មជាមួយនឹងអាល្លឺម៉ង់ទៅអាមេរិកនៅថ្ងៃនេះគឺថាលោកស្រី
ដែលមានអមដោយប្រធានក្រុមហ៊ុនធំៗអាល្លឺម៉ង់ពីគឺ ត្រឹងថាក្រុមហ៊ុនអាល្លឺម៉ង់ភារៈនៅក្នុងទឹកដីអាមេរិកបានផ្ដល់ការងារដល់ប្រជាជនអាមេរិកជាង800,000នាក់មួយវិញទៀតក្រុមហ៊ុនអាល្លឺម៉ង់គឺថាបានចូលរួមច្រើននៅក្នុងការជំរុញសេដ្ឋកិច្ចរបស់អាមេរិកពីព្រោះថារថយន្តអាល្លឺម៉ង់ផលិតនៅអាមេរិកនាំចេញច្រើនជាងក្រុមហ៊ុនអាមេរិកដែលផលិតរថយន្តនៅក្នុងទឹកដីអាមេរិកទៅទៀត តែអាមេរិកលោកនេះវិថាលោកស្រីមាក់កែលមិនត្រឹមតែដើរតួនាទីជានាយករដ្ឋមន្ត្រីអាល្លឺម៉ង់តែប៉ុណ្ណោះទេភារៈក៏ប៉ុន្តែនៅក្នុងនាមផងដែរជាប្រធានរៀបចំកិច្ចប្រជុំកំពូលក្រុមប្រទេសមហាឧស្សាហកម្មឈ្មោះថា J20 ក្រៅតែពីការដោះដូរសេដ្ឋកិច្ចលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ចង់ទាមទារផងដែរឲ្យលោកដូណាល់ត្រាំភារៈបញ្ជាក់ជំហររបស់អាមេរិកនៅក្នុងការដាក់ទណ្ឌកម្មទៅលើរុស្ស៊ីហើយនឹងការចូលរួមរបស់អាមេរិកនៅក្នុងអង្គការអូតង់កន្លងមកគឺថាលោកដូណាល់ត្រាំធ្លាប់បានទីគុណអង្គការអូតង់ថាជាអង្គការដែលចាស់កម្រិលហើយនឹងបានគម្រាមដល់អាមេរិកចេញពីអូតង់បើសិនជាអឺរ៉ុបនឹងជាពិសេសអាល្លឺម៉ង់មិនព្រមរំលងថាវិការសម្
ផ្កាអំបិលគឺជាផលិតផលធម្មជាតិថ្មីដែលទើបតែត្រូវបានរកឃើញនៅក្នុងស្រែអំបិលនៃកម្ពុជាកាលពីឆ្នាំ2017នៅឆ្នាំ2017នេះក្រសួងពាណិជ្ជកម្មនិងសហគមន៍អ្នកផលិតអំបិលក្នុងខេត្តកំពតកំពុងសិក្សាផលិតភាពដាក់ផ្កាអំបិលនេះឲ្យក្លាយទៅជាផលិតផលសម្គាល់ភូមិសាស្ត្ររបស់កម្ពុជាប្រសិនបើបំណងនេះសម្រេចបានមែននោះផ្កាអំបិលខ្មែរនឹងក្លាយជាផលិតផលមានហាងឆេងនៅលើទីផ្សារអន្តរជាតិដូចអាមេរិកកំពតដែរយើងតាមបទយ
នៅចំកណ្ដាលវាលស្រែអំបិលដ៏ធំល្វឹងល្វើយនីវេលារសៀលក្តៅខ្លាំងលោកប៊ុនណារិនកំពុងដួសផ្កាអំបិលយ៉ាងប្រយ័ត្នប្រយែងឧបករណ៍ដួសផ្កាអំបិលមានដងវែងធ្វើពីឫស្សី ជាប់ជាមួយនឹងកញ្ច្រែងអ៊ីណុកដែលមានតម្រងស្ដើងប្រើសម្រាប់ស្រង់យកកំណកអំបិលដែលកកនៅលើផ្ទៃទឹកក្នុងស្រែអំបិល ดูอัมเบลบันดาตบคลูนเอาหนึ่งตัวหนึ่งจุ่มดูบอกบอกสเตอร์ปังคลูนบันดาโลกบนนารินเงี่ยมองบนยืนปรับขยมอัมปีเพียบเขาเนี้ยเราเวียงปากอัมเบลหนึ่งอัมเบลกรุธธรรมดาจิตตุเต้ากามบัลและหาทับการนี่เป็นเมียนลักษณะไอ้มวยลายซาตีมวยบรรยายเป็นการเลือกเวลมอมโดยเช่นจะมวยบัลกรุธอันนี้ ก็เป็นแต่ไว้เดี๋ยวไปใช้คือถ้าประสันบะอัดกับดาวไงดาวพลังให้นักเจ้าคือขมิ้นติดกันไอ้การนี่มาในทางเวียเจียกรอบคริสตัลโตตัวใหญ่ระดับได้ยังลูกเวียได้ถนอมผมเลยไปคลาสเก็บได้พันได้ยังเวียเสียบอุปกรณ์นี่ดูต้องไปอัดบานหล่อจราจรเงียบอ่านจราจรเงียบไอ้อย่างนั้นให้แต่แกเอาทำไรเวียท่าเวียทัวร์การ์ดต้องพยายามพัดให้ประมาณติดพัดจะมาชุ่ม มูสไรนั่งมูสไงมองเมียนไม่ล้อจันล้อบานปีปีมุ้ยตัวปีกลัวดีขนมสไรจังให้เป็นอาหารเมียนจางตีเมียนมองเมียนเปลือยมองระบาดเพี้ยเพี้ยจานคือนกเป็นอะไรไงมองมุ้ยจับปีมองจับปีมองดับอาหารเมียนไงบางครั้งมองดับให้เมียนเชียวอาหารเมียนอ่ะเมียนเต็กเต็กตอนนั้นจะตู้เต้าแค่นี้ คือมองมวยกันละแต่พอเรามองจังเบิร์กก็จะประเภทมวยในอัมเบิร์กไอ้ตาหน้าเนี่ยมันไหลไหลเจียงอัมเบิร์กธรรมดาดูก็เป็นตะการพลัดกับอัมเบิร์กเตยทวนหลังลอยได้เบิ้งเลือกเจาะนึ่งกับไอ้ทั้งไงสุดสัดหายเมียนปริมาณติดพองพิเศษจริงนี้สารเทียนร้านในขนมกับอัมเบิร์กเตยมันตีปีศาจบริเตห์เราคืนท่าเมียนจานเลือกปีกาสมานอันนั้นวิหารยับเจียงอันนี้ปนันนี้เพจร้านคือท่า จิตตุเตยังโยต้ยังกันหาสมุดเวียบางยังจังก็เป็นล้อยังหาสมุดเวียบขนมลบหรือมวยกับขนมใส่มวยอัศาเต้าคนไปย่อเวียนเช้านะผัวรายเวียเจ็บแซคือรอยในยังเมียนกับขนมกามบัลลังก์ตามไอ้กษาคือเวียนแปดสับเพลนุกับปันแต่
dân cho tòa lạc bộ dân nó phân bình dân nó có xuống xa cắm dân mơ ban là chuyện đó một cái mà đại xa thì dân mình đang thả tớ đại xa là tập hiệp dân rồi mấy cái phần tay thì tôi tớ tạm ai cái xa rồi bà rắn cả đôi chị ai xa rồi để xem xế cứ miễn chuyện 80 phần hiệp thấy sắp chỉ ra đã dân khán thì mẹ chui tôi trong đường cài dân mà ក្នុងវ័យ56ឆ្នាំលោកប៊ុនណារិនជាស្ថាបនិកនិងជាប្រធានសហគ្រាសធំបានប្រកបអាជីពជាអ្នកផលិតអំបិលជាង30ឆ្នាំហើយពលគឺចាប់តាំងពីបែករបបប៉ុលពតមកម្លេះប៉ុន្តែទើបតែឆ្នាំទៅមិញគឺឆ្នាំ2016ទេដែលសហគ្រាសធំរបស់លោកចាប់ដើមផលិតស្លឺដេសែលឬជាភាសាខ្មែរហៅថាផ្កាអំបិលយើងបានចាប់ដើមធ្វើអានឹងតាំងពីឆ្នាំតោះហើយមានអ្នកខ្លះគេមានម្នាក់ទៀតគេដុះដែរប៉ុន្តែគេមិនទាន់ខ្លាយ ទៅជាយើងចាំអញ្ចឹងគេកាន់ដុះដូចយើងអញ្ចឹងណាបាទគាត់ថាយើងចាប់ដើមធ្វើអញ្ចឹងដោយសារទីមួយគឺមានម្ដងនោះប្រាំងគាត់សុំទិញកម្មផលអញ្ចឹងយើងគិតថាចាំបើប្រាំងហ៊ានសុំទិញយើងទៅលក់ស្រុកប្រាំងយើងហេតុអីយើងអ្នកធ្វើយើងមិនធ្វើលក់នៅស្រុកខ្មែរយើងឬមួយក៏យើងអាចនាំចេញទៅស្រុកប្រាំងវិញបាន បាទអានឹងគឺជាអញ្ចឹងហើយគូសំឥឡូវនេះបើទោះបីជាកសិករស្រែអំបិលខ្មែរមួយចំនួនអាចផលិតកៅអំបិលបានហើយក៏ដោយក៏លោកប៊ុនណារិនយល់ឃើញថានៅរដូវកាលកៅអំបិលរបស់ខ្មែរមានតិចតួចណាស់សម្រាប់ការបរិភោគនោះក៏ព្រោះតែកៅអំបិលមានតម្លៃថ្លៃប៉ុន្តែក្រៅពីបរិភោគលោកសង្ឃឹមថាអាចនឹងបង្កើតទីផ្សារកៅអំបិលបានខ្លះដែរពិសេសសម្រាប់បម្រើផ្នែកសម្រស់សម្រាប់នារីៗភាគច្រើន គឺចំពោះលោកស្រីលោកស្រីលោកចូលទៅសម្រាប់ធ្វើខាត់ស្បែកព្រោះដោយសារតែវាមានរ៉ែច្រើនបាទវាជួយណាស់ព្រោះសំណើមវាយាយរួមថាវាមានសារធាតុម្យ៉ាងបៃបួនមុខនោះដែលជួយឲ្យស្បែកល្អយើងមើលនៅក្នុងឡាបូយើងនេះមានតែមួយមុខទេដែលយើងក្រៅពីហ្នឹងយើងអត់មានមើលកាត់គឺមានស៊ីលីនូមមួយដែលជួយស្បែកឲ្យបានល្អហើយយើងមានពីរប្រភេទទៀតអានេះវាជួយផ្នែកខាងសម្រាប់ទៀតហើយយើងគិតថាឥឡូវនេះបច្ចេកវិទ្យាគេកាន់តែជឿនលឿនគេម
ตาวิธีได้ยังធ្វើสําหรับเลียบนี้โดยជាជាមួយទឹកដោះសាច់ផ្សេងផ្សេងអីហ្នឹងវាគុណប្រយោជន៍យ៉ាងម៉េចវាវិធីយ៉ាងណាយើងអត់ទាន់មានបច្ចេកទេសហ្នឹងទេបាទព្រោះចំណេញរបស់យើងខ្លាំងគឺ ការធ្វើកម្មបែបនេះណាមីឆ្នាំ2017នេះក្រសួងពាណិជ្ជកម្មនិងសហគមន៍អ្នកផលិតអំបិលក្នុងខេត្តកំពតកំពុងតែសិក្សាពីលទ្ធភាពដាក់កម្មអំបិលឲ្យខ្លាយទៅជាផលិតផលសម្គាល់ភូមិសាស្ត្ររបស់កម្ពុជាខណៈដែលផលិតកម្មកម្មអំបិលនៅប្រទេសជិតខាងកម្ពុជានៅមានកម្រិតនៅឡើយប្រសិនបើបំណងនេះសម្រេចបានមែននោះ កម្មបលខ្មែរនឹងខ្លាយទៅជាផលិតផលមានហាងឆេងនៅលើទីផ្សារអន្តរជាតិដូចជាអាមេរិកកម្ពុជាដែរក្រសួងពាណិជ្ជកម្មលោកកំពុងជំរុញឲ្យអំបិលកម្ពុជាក៏ដូចជាកម្មបលកម្ពុជានេះអាចផ្លាយទៅជាតំណែងនឹងកម្រិតភូមិសាស្ត្រមានន័យថានៅពេលដែលតំណែងមុខនេះអំបិលនេះទាំងអំបិលគ្រោះកម្មបលនេះផ្លាយទៅជាតំណែងកម្រិតភូមិសាស្ត្រនោះអន្តរជាតិគេទទួលស្គាល់យើងបានន័យថាវាមានតែតំបន់ហ្នឹងទេដែលផលិតអាហ្នឹងបានក្រៅពីហ្ន
ຈັ່ງອາກົນນະກະຊົມຕິດຈັກແມ່ນລົກຄາລົກດັກຈັດຖ້າລົກນຶງປັງເພີເພີອ້າຍບານເຕັບວ່າຊັ້ນຊິຕໍານິງຫມົກນີ້ເວຄາຍໂດຍຊິຕໍານິງກອດພູມສາສວິມັນຄໍຟີມຣິດຍັງເດມຣິດຍັງມັນຄາຍໂດຍຊິຕໍານິງກອດພູມສາຂາດກະບົດອັນຈັ່ງຕໍາໄລມຣິດນໍລະຕິບສານໍເອີຣົບເວລະຫົດດອລມາ លោកប៊ុនណារិនបានឆ្លៀតឱកាសនេះពន្យល់ផងដែរអំពីការជ្រើសរើសអំបិលប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃក្នុងនាមជាម្ចាស់សហគ្រាសផលិតអំបិលធម្មជាតិលោកចង់ឲ្យពលរដ្ឋខ្មែរងាកមកប្រើប្រាស់ផលិតផលអំបិលធម្មជាតិរបស់ខ្មែរជាជាងប្រើប្រាស់អំបិលរោងចក្រឬក៏អំបិលនាំចូលពីបរទេសលោកថាអំបិលរោងចក្រដែលមានសម្បល់សស្គូអាចបណ្ដាលឲ្យគ្រោះថ្នាក់ដល់សុខភាព ខុសពីអំបិលធម្មជាតិដែលមានសារធាតុរ៉ែច្រើនមុខមានប្រយោជន៍ចំពោះសុខភាពបើទោះបីជាមានសម្បល់មិនសូវស្អាតក៏ដោយបើយើងហូបច្រើនគឺវាធ្វើឲ្យទៀងយកសារធាតុកាល់ស្យូមចេញពីខាងយើងដែលធ្វើឲ្យយើងមានជំងឺពុកឆ្អឹងលឿនណាខុសពីអំបិលយើងនេះអំបិលយើងនេះគឺយើងមានកាល់ស្យូមយើងមានដែកយើងមានសាំងស្អាតយើងមានច្រើនមកណាដែលមានច្រើនរហូតដល់80%ដែលជួយទៅដល់
กาเปียอังกาเปียถมิงกาเปียสะกาเปียสบายเยอะอ๋อบ่าอันนั้นเวคอกគ្នាถองท่าบ่าโลงจักยิงมือรถซอสสะอาดมามาซอสสะอาดแม่นแท้นั่นนะก็ท่าเวียดนามใหม่ได้ก็ปั้นได้คอมพลีททาเวอาจจะรอกาเซียมจังปิอังยิงตามอย่างนั้นโนมสําหรับจารย์ระบบปัญญาสําหรับนอติปซาสําหรับกัมพูชาฮบก็โดยเกี่ยวติปซาถมถมคือท่าเวียนมีคุณภาพ មានអនាម័យហើយយើងធ្វើនឹងដើម្បីឲ្យវាគេហៅថាសេតទីហ្វូននោះសវត្ថិភាពស្បៀងនោះណាវិទ្យុបារាំងអន្តរជាតិកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅយប់នេះបានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់សូមលោកអ្នកនាងរង់ចាំស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់សូមលោកអ្នកនាងរង